គោលនយោបាយប្រពោះ policy នេះអាចនឹងនៅតែមានឥទ្ធិពលនៅក្នុងនយោបាយរបស់ប្រទេសថៃដល់ពេលណាឬមួយក៏គួរតែមានការកែប្រែដែរចា៎អាបើយើងនិយាយពីការកែតម្រង់នៅក្នុងនយោបាយក៏ដូចជាវិទ្យាសាស្ត្រដែរប្រសិនបើមិនកែស្លាប់ចា៎អានេះយើងនិយាយងាយស្ដាប់នៅក្នុងភាសាវិទ្យាសាស្ត្រស្អីក៏ត្រូវកែតម្រង់ update ដែរប៉ុន្តែថាកែតម្រង់នៅក្នុងគោលដៅមួយចា៎នៅក្នុងគោលដៅរួមមួយរបស់ជាសារជាតិនៃគណៈបកនំជាសារជាតិមានសារជាតិគឺអាចបដូរអំបិលគឺប្រៃគាត់ដាក់ទឹកច្រើនទឹកតិចប្រៃកម្រិតណាទៅតាមឧទាហរណ៍ថាពីមុនយើងអាចហូបប្រៃច្រើនជាងហ្នឹងតែឥឡូវយើងវេចំណាស់ទៅហូបសាបជាងហ្នឹងតែនៅតែប្រៃជាតិអំបិលដែរទេដូចគ្នាដែរគណៈបកភឺថៃគឺមូលធនសំខាន់របស់គាត់គឺការកែតម្រង់សេដ្ឋកិច្ចខាងសេដ្ឋកិច្ចខាងក្រោមរបស់ពជាប្រដ្ឋហ្នឹងគឺជារឿងសំខាន់អញ្ចឹងអានោះជាគោលការណ៍គ្រឹះរបស់គាត់ដូច្នេះលោកថាក់ស៊ីនគាត់បាននិយាយថាគាត់ដឹកនាំប្រទេសហ្នឹងគាត់ដូចដឹកនាំក្រុមហ៊ុនធំមួយទេបាទសុំទោសនិយាយឈ្មោះលោកថាក់ស៊ីនទៀតតាមពុតកូនគាត់ទេនៅតែសម័យថាគាត់ដឹកនាំប្រដាអញ្ចឹងគាត់មកថាធ្វើឲ្យស្របនឹងសម័យកាល Digital នេះបាទធ្វើឲ្យស្របនឹងសម័យកាល Digital នេះអញ្ចឹងអាមូលធនគាត់ជាធនធានរបស់គាត់ជាទុននយោបាយសំខាន់របស់គាត់ហ្នឹងគឺនឹងគាត់មិនអាចបោះបង់ទុននយោបាយដ៏សំខាន់របស់គាត់ទេតែត្រូវឲ្យតាមសម័យកាលទីហោថាគាត់សំទោសគណៈបកភឿថៃដែលជាប់ឆ្នោតគឺដោយសារតែប្រជាពលរដ្ឋប្រជាកសិករគាត់គ្រប់គ្រងចឹងគឺគាត់មិនអាចបោះបង់ក្រុមគ្រប់គ្រងគាត់បានទេអញ្ចឹងគាត់ត្រូវតែធ្វើឲ្យស្របតាមសម័យកាលនៃគោលនយោបាយរបស់គាត់បាទចាជាក់ស្ដែងដូចយើងបានឃើញការពិបាកឆ្នាំសកលកាលពីឆ្នាំមុនគឺគណៈបក move forward គឺជាគណៈបកមួយដែលទទួលបានជ័យជំនះលើគណៈបកភឿថៃដែលបន្តនៅគោលនយោបាយនេះអញ្ចឹងតើអាចទេថាសកម្មភាពរបស់គណៈបក move forward ដែលរំលាយទៅនោះអាចនឹងខ្លាយទៅជាគេហៅថាគូប្រជែងដ៏មានឥទ្ធិពលបំផុតរបស់គណៈបកភឿថៃនាពេលខាងមុខនេះចាបាទជាការពិតពីព្រោះស្តបយុវជនមាននិន្នាការកែតម្រង់ខ្លាំងសម្រាប់សង្គមនយោបាយថៃដោយលោកវិរោបានលើកឡើងគឺការកែតម្រង់ political របស់ថៃដែលជានយោបាយពិបាកមែនតើប៉ុន្តែពិបាកមែនតើត្រូវការអ្នកដែលខ្លាំងទៅកែចា៎ប៉ុន្តែបើរបៀបលោកថាក់ស៊ីនគាត់មិនប្រើភាសានយោបាយទៅកែប៉ុន្តែគាត់លួចកែឧទាហរណ៍កន្លែងហ្នឹងខ្ញុំសូមទោសហាក់ដូចជាឆ្កឹះយកមកនិយាយបន្តិចគាត់ដើម្បីចូលទៅដល់គ្រឹះនៃសង្គមគាត់ទីមួយគាត់ធ្វើអាប្រូពូលPolicy ហ្នឹងដែលបញ្ចូលមូលនិធិភូមិទៅដល់គ្រឹះនៃសង្គមចា៎ទីពីរគាត់ប្រើដោយសារតែគាត់ចេញពីប៉ូលីសនគរបាលណាចេញពីនគរបាលអញ្ចឹងគាត់ដាក់សេណារីយ៉ូនគរបាលរបស់គាត់ហ្នឹងគ្រប់ច្រកលហកបាទដែលពីមុនមកគឺក្រុមគេហៅកូនខ្លាកូនខ្លាភាសាថៃខ្ញុំភ្លេចទៀតហើយកូនខ្លាគឺជារបស់រាជវាំងលោកសឿបាទអញ្ចឹងនៅគ្រប់ច្រកលហកទាំងអស់អញ្ចឹងគាត់ប្រើមូលធិភូមិដែលជាស្ត្រីមេផ្ទះជាចម្បងបាទបន្ទាប់ទៅគឺក្រុមនគរបាលដែលជំនួសក្រុមនគរបាលជំនួសដោយខាងយោធាមិនចឹងព្រោះយោធាគឺជាប់ជាមួយបណ្ដាញរាជវាំងចា៎រីឯនគរបាលអរិយសាដែលគាត់តែតាគាត់ជានគរបាលដែរលោកថាស៊ីនហ្នឹងអញ្ចឹងគាត់ប្រើហ្នឹងអញ្ចឹងមានន័យថាគាត់ព្យាយាមដូរគ្រឹះសង្គមប៉ុន្តែគាត់មិនប្រើភាសានយោបាយដែលមុតស្រួចដូចលោកភីថាទេក្រុមលោកភីថាទេអញ្ចឹងក្រុមលោកភីថាគឺជាក្រុមកែតម្រង់មុតស្រួចទៅលើហៅថាដែរគ្រឹះនៃ political ហ្នឹង
អញ្ចឹងច្បាស់ថានឹងទាញប្រជាប្រិយភាពសម្រាប់យុវជនជំនាន់ថ្មីបាទអញ្ចឹងលោកថាស៊ីសំតោគណៈបកភឿថៃក៏ត្រូវពិនិត្យមើលក្នុងការកែតម្រង់នឹងដែរដើម្បីទាញប្រជាប្រិយភាពថែមកុំថាឡើយត្រឹមតែអ្នកជនបទឬអ្នកចំការសុខស្រាលត្រូវគិតពិចារណាមើលទៅលើយុវជនជំនាន់ថ្មីដែរថាគេចង់បានអីហើយប៉ុន្តែក៏មិនអាចប្រើនយោបាយដូចលោកភីថាបានដែរហើយលោកភីថាបើទោះជាគាត់គេដកសិទ្ធិនយោបាយ10ឆ្នាំព្រោះលោកថាស៊ីនក៏គាត់គេធ្លាប់ដកដែរប៉ុន្តែយើងដឹងហើយថាអេរយាបតអ្នកនយោបាយនៅកន្លែងណាក៏នៅតែធ្វើនយោបាយដែរទោះជាដកក៏នៅតែធ្វើនយោបាយដែរបាទថាមិនចេញមុខអញ្ចឹងគាត់នៅតែជាគន្លឹះនៅក្នុងគណៈបកនឹងដដែលទេអញ្ចឹងគន្លឹះខ្ញុំចង់និយាយថាជាសារជាតិនៃបកនឹងគឺនៅដដែលដូចកញ្ញាសួរលោកវិរោដំបងថាតើនៅតែប្រកាន់កាយតម្រង112នឹងទេនៅតែប្រកាន់អញ្ចឹងជាសារជាតិរបស់គាត់ទុនគាត់គឺអាហ្នឹងបើគាត់ផ្សេងវានឹងមានន័យថាអ្នកគ្រប់គ្រងទៅគ្រប់គ្រងបកផ្សេងហើយពីព្រោះគាត់ឈប់ប្រកាន់នៅសារជាតិនឹងបាត់ហើយនឹងគេគ្រប់គ្រងគាត់ពីព្រោះគេចង់កាយតម្រង់កន្លែងនឹងដែរអញ្ចឹងគាត់ត្រូវយកអាហ្នឹងប៉ុន្តែដូរវិធីសាស្ត្រក្នុងចេញសារនយោបាយដូរវិធីសាស្ត្រក្នុងការសរសេរជាសារនយោបាយយ៉ាងដូចម្ដេចអាហ្នឹងគឺអាស្រ័យលើអា think tank របស់លោកភីថាទៅចុះយើងមិនថាចំនួនគាត់បានទេអញ្ចឹងអរគុណច្រើនលោកបណ្ឌិត